មេធាវីជនជាតិអេស៊ីបម្នាក់បានសម្រេចប្រកាសប្តឹងខ្សែការពាររបស់ក្រុមរៀលម៉ាឌ្រីតកីឡាករសឺជីអូរ៉ាម៉ូសក្រោយពីកីឡាកររូបនេះបានធ្វើឲ្យខ្សែប្រយុទ្ធម៉ូហាម៉េតសាឡារងរបួសកំឡុងការប្រកួតវគ្គដាច់ព្រាត់ពានរង្វាន់ Champions League កាលពីសប្តាហ៍មុនសាឡាត្រូវបានបង្ខំចិត្តឲ្យឆាកចេញពីទីលានប្រកួតក្រោយពីរូបគេបង្ហាញខ្លួនបានត្រឹមតែ30នាទីនៃតង់ទី1ប៉ុណ្ណោះក្នុងការប្រកួតនោះក្រោយពីប្រជែងយកបាល់ជាមួយប្រធានក្រុមរបស់រៀលម៉ាឌ្រីតកីឡាកររ៉ាម៉ូសដែលបានរងរបួសស្មាគណៈការប្រកួតនេះបានបញ្ចប់ទៅរៀលម៉ាឌ្រីតបានបំបាក់ក្រុមលីវើពូល 3-1 យ៉ាងណាមិញមេធាវីរូបនោះដែលមានឈ្មោះថាវ៉ាបាដែលជាជនជាតិអេស៊ីបបានដាក់ពាក្យបណ្ដឹងរ៉ាម៉ូសទៅសហព័ន្ធបាល់ទាត់ពិភពលោក FIFA ពីបទបង្ករបួសដោយចេតនានៅការជិះចាប់ទាំងផ្លូវកាយនិងផ្លូវចិត្តដល់កីឡាករសាឡាណាប្រជាជនអេស៊ីបទាំងមូលពាក្យបណ្ដឹងនេះលោកវ៉ាបាបានទាមទារសំណងជំនឿចិត្តចំនួន 1,000 លានដុល្លារសហរដ្ឋអាមេរិកនាំមកជូនដោយហាងលក់សម្លៀកបំពាក់ឬថោ Fashion